ជម្រាបសួរនិងសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្មីថ្មីនេះអាកាសធាតុគឺក្តៅខ្លាំងណាស់អញ្ចឹងថ្ងៃនេះមកដេសៀមកចែករំលែកពីវិធីធ្វើលតអង្ករដែលធ្វើពីស្លឹកតើយនិងល្ពៅដែលមានរសជាតិឈ្ងុយឆ្ងាញ់ហើយនឹងបង្ហាញជូនវិធីធ្វើទឹកស្ករដ៏ឆ្ងាញ់ផងដែរហើយដូចសពដងនឹងឆានែលមកដេសៀចំពោះបងប្អូនណាដែលអត់មានជញ្ជីងថ្លឹងក៏អាចមើលតាមបានដែរដោយសារមានដាក់បរិមាណជាស្លាបព្រាបាយដែលបងប្អូនអាចរកបាននៅក្នុងផ្ទះជូនហើយនឹងពន្យល់ឲ្យបានក្បោះក្បាយធានាថាបងប្អូនធ្វើហើយមើលហើយនឹងអាចធ្វើតាមបានហើយធានាថាលតអង្ករនេះមានរសជាតិឈ្ងុយឆ្ងាញ់តែម្ដងអញ្ចឹងមុនទៅមើលវិធីធ្វើបងប្អូនណាដែលមើល Channel Mother Share ហើយអត់ទាន់បានជួយ Subscribe សូមជួយ Subscribe សូមជួយសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូក្រោយទៀតហើយបងប្អូនដែលមើលតាម Facebook សូមជួយ Follow Page Mother Share ឲ្យបានម្នាក់មួយផងអរគុណច្រើនចាអញ្ចឹងអ្វីដែលយើងត្រូវការជាចាំបាច់គឺទឹកកំបោរអញ្ចឹងដំបូងគឺខ្ញុំបង្ហាញវិធីធ្វើទឹកកំបោរងាយស្រួលណាស់គឺបងប្អូនចាំងាយគឺក្នុងទឹក1លីត្រយើងដាក់កំបោរ1ស្លាបព្រាបាយដូច្នេះយើងដួសឲ្យរៀងកំពុងតិចមកអញ្ចឹងខ្ញុំលីរាល់ដងខ្ញុំតែងតែធ្វើទឹកច្រើនគឺ1កន្លោខ្ញុំនេះវាទឹក5លីត្រអញ្ចឹងខ្ញុំដាក់5ស្លាបព្រាបាយហើយខ្ញុំដាក់កំបោរហ្នឹងចូលទៅក្នុងកន្លោទឹកហ្នឹងហើយខ្ញុំគ្របទុកឲ្យវារងនៅពេលណាដែលវារងយើងដួសតែទឹកថ្លាខាងលើនឹងយកមកប្រើមកជាការស្រេចហើយបើបងប្អូនធ្វើទុកយូរគួរតែប្រើក្រឡកែវដូចខ្ញុំដូច្នេះណាបើបងប្អូនប្រើកំប៉ុងដែកឬក៏ក្រឡដែកអីគឺធ្វើឲ្យវាកាត់ច្រេះចាបន្ទាប់មកខ្ញុំធ្វើទឹកស្ករទុកជាមុនសិនខ្ញុំប្រើស្ករត្នោតចាចំនួនកន្លះគីឡូឬក៏យើងហៅថា500ក្រាមដូចគ្នាដែរបរិមាណស្ករសស្ករត្នោតនិងខ្ទិះដូងគឺដូចគ្នាក្បាលខ្ទិះចំនួនកន្លះគីឡូដូចគ្នាទៅផ្សារហ្នឹងឲ្យគេពូតយកខ្ទិះដូងហ្នឹងចំនួនកន្លះគីឡូមកយកខ្ទិះដើមណាចាហើយយើងកុំទាន់ដាក់ទាំងអស់យើងអាចដួសតែមួយវែក2វែកអីច្បាច់លាយឲ្យស្ករត្នោតយើងហ្នឹងរលាយល្អជាមួយនឹងខ្ទិះសិនចាបើបងប្អូនបានស្ករត្នោតថ្មីថ្មីធានាថាឆ្ងាញ់តែម្ដងធ្វើវិធីបែបនេះទឹកស្ករនេះតោះវាស្ករត្នោតរលាយអស់ហើយយើងអាចដួសខ្ទិះដូងមកដាក់ទាំងអស់ហើយលាយឲ្យបានសព្វល្អរួចហើយយើងដាក់អំបិលប្រហែលជាកន្លះស្លាបព្រាកាហ្វេឬក៏មកចុងស្លាបព្រាបានហើយដាក់ឲ្យវាផ្អែមរៀងមុតបន្តិចចំពោះគ្រួសារខ្ញុំបើសិនជាញ៉ាំភ្លាមគឺលាយស្ករឆៅតែប៉ុណ្្នឹងហ្មងប៉ុន្តែដោយសារខ្ញុំធ្វើបង្ហាញសម្រាប់បងប្អូនណាក្រែងចង់ធ្វើទុកទឹកស្ករបានយូរយើងត្រូវយកទឹកស្ករហ្នឹងទៅដាំឲ្យពុះសិនបើសិនជាញ៉ាំភ្លាមខ្ញុំគ្រួសារខ្ញុំគឺអត់ដែលដាំឲ្យពុះគឺប្រើស្ករឆៅលាយជាមួយនឹងខ្ទិះដូងញ៉ាំតែម្ដងប៉ុន្តែអានេះខ្ញុំបង្ហាញសម្រាប់បងប្អូនណាទុកយូរខ្លាចទឹកស្ករយើងផ្អូមអីអញ្ចឹងណាចាអញ្ចឹងយើងដាក់ចូលទៅលើចង្ក្រានមកហើយយើងដាក់ស្លឹកតើយមកដុំមកដើម្បីឲ្យឈ្ងុយបើអត់មានមិនបាច់ដាក់ក៏បានណាយើងបើកភ្លើងខ្សោយល្មមដាំឲ្យទឹកស្ករយើងគ្រាន់តែពុះហុយទេកុំឲ្យពុះខ្លាំងពេកនៅពេលណាដែលពុះខ្លាំងពេកវាឡើងប្រេងអត់ឆ្ងាញ់ទេគ្រាន់តែក្តៅហុយហើយយើងអាចពន្លត់ភ្លើងជាការស្រេចហើយយើងទុកទឹកស្ករយើងឲ្យត្រជាក់ទៅចាបន្តមកទៀតយើងមកកិនទឹកស្លឹកតើយដើម្បីយកទៅលាយជាមួយនឹងម្សៅយើងឲ្យបានជាលតពណ៌បៃតងខ្ញុំប្រើស្លឹកតើយចំនួនប្រហែល20សន្លឹកតែស្លឹកតើយខ្ញុំអត់សូវធំប៉ុន្មានទេហើយកាត់ជាកង់ដាក់ចូលទៅក្នុងម៉ាស៊ីនរួចហើយដាក់ទឹកកំបោរចាទឹកកំបោរដែលយើងដួសយកទៅថ្លាហ្នឹងចំនួន800មីលីលីត្រឬក៏8ខាំចាក់ចូលទៅក្នុងម៉ាស៊ីនហ្នឹងហើយយកទៅកិនជាមួយនឹងស្លឹកតើយឲ្យស្លឹកតើយយើងម៉ត់ល្អបន្ទាប់មកយើងត្រង់យកទៅទឹកមកប្រើទេយើងត្រង់យកកាកចោលចាអញ្ចឹងពេលយើងត្រង់បានទឹកប៉ុន្មានយើងប្រើទាំងអស់ចាបន្តមកទៀតយើងមកថ្លឹងម្សៅខ្ញុំលាយម្សៅឆាចាចំនួន30ក្រាមបងប្អូនអត់មានជញ្ជីងថ្លឹងមើលដោយរូបក្នុងស្លាបព្រានេះចំនួន4ស្លាបព្រានេះរួចហើយយើងដាក់ម្សៅអង្ករខ្សាយយើងហ្នឹងចំនួន150ក្រាមបងប្អូនអត់មានជញ្ជីងថ្លឹងដួសដូចរូបក្នុងស្លាបព្រានេះគឺចំនួន18ទៅ19ស្លាបព្រានេះចាយើងលាយម្សៅឆាដើម្បីឲ្យលតយើងរៀងស្វិតបន្តិចកុំឲ្យផុយពេកចារួចហើយយើងចាក់ទឹកស្លឹកតើយដែលយើងកិនបានហ្នឹងចាទាំងអស់ចូលប៉ុន្តែកុំចាក់ម្ដងទាំងអស់ដំបូងយើងដួសដាក់តែល្មមបានហើយយើងលាយម្សៅហើយនឹងទឹកស្លឹកតើយហ្នឹងឲ្យសព្វចូលគ្នាសិនបើយើងចាក់ម្ដងទាំងអស់ច្រើនពេកវាពិបាកក្នុងការលាយណា
ចាបន្ទាប់ពីលាយម្សៅយើងនឹងរលាយល្អអស់ហើយទឹកស្លឹកតែដែលយើងនៅសល់ប៉ុន្មានហ្នឹងយើងចាក់បង្ហើយទាំងអស់ហើយយើងកូរឲ្យសព្វចូលគ្នាលាយឲ្យសព្វចូលគ្នាហើយបើបងប្អូនធ្វើឲ្យខ្លាច់ពណ៌វាអត់សូវស្អាតបងប្អូនអាចលួចដាក់លាក់ពណ៌បៃតងចំនួន2 3តំណក់ក៏បានដែរអានេះខ្ញុំបង្ហាញចំពោះបងប្អូនណាក្រែងគាត់ចង់ធ្វើលក់អីគាត់ចង់បានពណ៌បៃតងស្អាតបងប្អូនធ្វើញ៉ាំអត់បារម្ភពីរឿងពណ៌ទេបងប្អូនមិនបាច់ដាក់ក៏បានដែរចាបន្ទាប់មកយើងត្រងមួយដងទៀតដើម្បីឲ្យនំយើងលោតយើងធ្វើចេញមកសាច់ម្សៅម៉ដ្ឋទុនល្អយើងគួរតែមុននឹងចាក់ចូលទៅក្នុងផ្ទះគោយើងប្រើកញ្ច្រែងកត្រងហ្នឹងត្រងម្ដងទៀតផងដើម្បីយកកាកផ្សេងៗចេញរួចហើយយើងលើកដាក់ចង្ក្រានដោយប្រើភ្លើងរៀងខ្សោយឬក៏រៀងមធ្យមបានហើយយើងកូររហូតអត់ទំនេរដៃទេយើងកូររហូតទាល់តែម្សៅយើងឆ្អិនរីងទឹកអស់យើងខ្ញុំនឹងបង្ហាញនេះបន្ទាប់ពីកូរមកសន្ទុះមកវារៀងរឹងកកដូច្នេះអញ្ចឹងយើងអាចបន្ថយភ្លើងឲ្យរៀងខ្សោយបន្តិចហើយយើងបន្តការកូរទៀតកូរតទៅម្សៅឆ្អិនពេលឃើញពណ៌ដូច្នេះអត់ទាន់ឆ្អិនទេណាបងប្អូននៅពេលណាដែលឆ្អិនសាច់ម្សៅនឹងថ្លាភ្លឺជាងនេះចាអញ្ចឹងយើងប្រើភ្លើងខ្សោយតិចតិចហើយយើងកូរក្នុងទិសដៅស្របគ្នាតែមួយចាបន្តការកូររហូតតទៅម្សៅយើងឆ្អិនខ្ញុំនឹងបង្ហាញពេលម្សៅឆ្អិនយើងមើលឃើញយ៉ាងម៉េចតើបងប្អូនអាចមើលយល់ណាម្សៅឆ្អិនគឺសាច់ម្សៅថ្លាភ្លឺជាងនេះអត់ល្អល្អអញ្ចេះទេចាបន្ទាប់ពីកូរមួយសន្ទុះមកគឺចាប់ដើមឃើញសាច់ម្សៅឡើងភ្លឺថ្លាជាងមុនហើយប៉ុណ្ណេះគឺបានន័យថាម្សៅយើងឆ្អិនហើយយើងបិទភ្លើងហើយយើងបញ្ញាប់ដាក់ចូលទៅក្នុងពុម្ពសង្កត់បើបងប្អូនយូរពេកម្សៅត្រជាក់វារឹងយើងពិបាកសង្កត់ណាចាតាមពិតមុនកូរម្សៅបងប្អូនគួរទៅត្រៀមធុងឬក៏ចានដែកអីមួយមកដាក់ទឹកត្រជាក់ចាដាក់ទឹកធម្មតាក៏បានឬដាក់ទឹកដែលមានទឹកកកត្រជាក់ត្រជាក់ហ្នឹងនៅក្នុងធុងហ្នឹងជាការស្រេចដើម្បីយើងកូរម្សៅឆ្អិនហើយយើងបញ្ញាប់ចាក់ចូលទៅក្នុងពុម្ពលោតហើយយើងសង្កត់យកចេញតែម្ដងអញ្ចឹងបងប្អូនមើលគឺខ្ញុំត្រៀមធុងទឹកមួយហើយនៅក្នុងហ្នឹងខ្ញុំមានដាក់ទឹកកកខ្លះហើយខ្ញុំមានពុម្ពលោតចាពុម្ពអ៊ីណុកបែបនេះសម្រាប់សង្កត់លោតបើបងប្អូនណារោទិញអត់បានទេអាចទំនាក់ទំនងទិញតាមរយៈលេខទូរស័ព្ទឬលេខ Telegram ដែលខ្ញុំដាក់ជូននេះបានចាហើយបន្ទាប់មកយើងដួសម្សៅដែលយើងកូរហើយទាំងក្តៅក្តៅហ្នឹងបញ្ញាប់ដួសដាក់ចូលទៅក្នុងពុម្ពលោតរួចហើយយើងប្រើគម្របវានឹងសង្កត់ចាខ្ញុំឡាយត្រេងត្រមតេងត្រមរោកាមេរ៉ាតឡើងកាមេរ៉ាឲ្យថតជូនបងប្អូនផងឥឡូវម្សៅខ្ញុំហ្នឹងតិចទៅរៀងម្សៅរឹងអញ្ចឹងខ្ញុំរៀងពិបាកសង្កត់បន្តិចចាអញ្ចឹងឥឡូវលោតរបស់ខ្ញុំបានចេញហើយបងប្អូនចង់បានសរសៃវែងសង្កត់ឲ្យយូរម្ដងហើយទើបយើងលើកម្ដងបើចង់បានសរសៃលោតខ្លីៗយើងសង្កត់លើកទៅយើងនឹងបានសរសៃលោតទៅតាមនឹងហើយអញ្ចឹងយើងមកមើលសាច់លោតទាំងអស់គ្នាបន្ទាប់ពីយើងទុកក្នុងទឹកនឹងឲ្យសាច់ម្សៅលោតយើងត្រជាក់ល្អហើយទើបយើងដួសឡើងមកណាដួសឡើងដាក់កញ្ច្រែងដាក់ចានឬក៏ដាក់ចានដែកដាក់ធុងអីក៏បានដែរចានេះគឺជាសាច់លតដែលខ្ញុំបានធ្វើអំបាញ់មិញនេះខ្ញុំបញ្ជាក់ណាបើបងប្អូនសង្កត់ពេលម្សៅក្តៅក្តៅគឺយើងស្រួលសង្កត់ជាងបើយើងទុកម្សៅឲ្យតិចសង្កត់គឺវាម្សៅរៀងរឹងយើងពិបាកសង្កត់ណាបន្ទាប់មកខ្ញុំបង្ហាញមួយទៀតដោយធ្វើលតអង្ករពីសាច់ល្ពៅដើម្បីឲ្យមានពណ៌ស្រស់ស្អាតហើយរសជាតិក៏ឆ្ងាញ់ម្យ៉ាងដែរយើងបងប្អូនយកល្ពៅមកចិតសំបកឲ្យស្អាតហើយហាន់ជាកង់កង់ដាក់ស្ងោរឲ្យល្ពៅយើងផុយសិនចាបន្ទាប់មកខ្ញុំស្រង់សាច់ល្ពៅឲ្យខ្ញុំខ្លឹងបានសាច់ល្ពៅចំនួន1ខាំកន្លះឬក៏150ក្រាមហ្នឹងយើងដោយខ្ញុំមានលាយសាច់ល្ពៅផងលាយម្សៅផងលើកនេះខ្ញុំប្រើទឹកកំបោរច្រើនជាងលើកមុនប្រើទឹកកំបោរដល់ទៅ1លីត្រឬក៏1គីឡូហ្នឹងចាហើយខ្ញុំចាក់ទឹកកំបោរខ្លះចូលទៅក្នុងល្ពៅដើម្បីយើងងាយស្រួលក្នុងការកិនបន្ទាប់ពីយើងយកទៅកិនឲ្យម៉ត់ហើយគឺយើងចាក់ដាក់ចានមួយអន្លើសិនមកហើយយើងទៅលាយម្សៅម្ដងហើយបន្ទាប់មកយើងដាក់ម្សៅចាគឺខ្ញុំដូចគ្នាដែរគឺខ្ញុំដាក់ម្សៅអង្ករខ្សាយយើងហ្នឹងចំនួន1ខាំកន្លះ150ក្រាមឬដួសនឹងស្លាបព្រាដូចរូបបង្ហាញនេះចំនួន18ទៅ19ស្លាបព្រានេះហើយដូចគ្នាដែរបន្ទាប់មកយើងថែមម្សៅឆាដើម្បីឲ្យសាច់នំយើងរៀងស្វិតបន្តិចប្រើម្សៅឆាចំនួន30ក្រាមឬដួសនឹងស្លាបព្រាដោយរូបបង្ហាញចំនួន4ស្លាបព្រានេះហើយដាក់ចូលទៅក្នុងទឹកកំបោរហ្នឹង
lấy ở mà sao giờ nó rồi lấy là bạn tua pi mà sao rồi lấy là dân lấy mà sao nó chỉ mùi nó tật là bơ sạch là bơ để dân bạn cần hai nó ở sọc cho khnhiê tại mà đòn bạn tua mong dân tròn mùi đòn tiệt làm bay ở sạch nôm giờ nó tôn lõ hay vô cả cái tì ấy chỉnh dần á cha bên tòa mốt dân lược đại chẳng cá đại pra đầm bốn những ai pra phương mà xôn bàn cha hai dân cô tòa ta mà sao dân nó chập đầm rừng cả khát tật hái tự dân mình thôi phương mà phương soi bình tích cả bàn đại cha này là vì dân cô tới vì riêng cha hái dân ai bật thôi phương ở riêng soi bình tích hai dân mình to ca cô rồi hốt tòa ta mà sao dương nó rinh tật o hay mà sao dương nó chẩn chả chẩn được cái đấy cứ dương khơi sạch mà sao dương làng thà plư riêng nè về nào toàn chẩn sạch mà sao riêng lọ lọ nè chả chứ bọn ôn cô bản to tiệt rồi hồ to ta sạch mà sao chả ấy lớn bọn ôn khơi nhớ sạch mà sao riêng plư thà riêng môn bản này thà mà sao dương chẩn lọ hay dương ai bổn luật plương bàn hời chả rồi hay dương bản nhập thôi đôi khi nên cứ dương đã tật ấy tất cả chị ấy bị cầm chẳng hạn dương phải nhập đủ mà sao dương nó đã cho tôi không bấm về cái đau sưu sực cọt nó vì nghĩ sưu thằng chập chỉnh chả hay bệnh chạy chút mà bóng ôn trơ ca bấm lọt bệnh nít bóng ôn ai tầm nẹ tầm nông tên tam để chạy lấy tù sắp rồi lấy telegram để thêm đã chùn để bàn á hay dương về nơi cái đau sưu sực cọt đây lượng nít cứ sưu chẳng cọt chiêng à bỏ bài tông nhầm lại là vô tới nơi tới nó tới rừng đang bị bạ sừng cọt chả bọc ôn mơ bị lơ khơi nhé chả dân sừng cọt bởi dân trong ăn với dân sừng cọt ở du hai tập dân đọ đài trên tới dân lột dân về mà dân trong ăn khác dân sừng cọt lơ tới lột dân khơi dài chả nè anh ấy lột dân về hay po lương xa là nè bạn đã lẽ nó bọc ôn ai đã po là po thôi bị tẩy lông po xoay các bạn lột dân xa đã về bọc ôn lụa tới vì miên po chấm rau khnhi anh chân tới có việc tẹt tiền mà giang đài nó bọc ôn chúng sẽ có tầm một plate tức cứ ở hai sưu prà thì chà rụi rò là hái nhưng tục ôi lột dương nó thì chạy sân tập dương sẵn lạng ná chà lỡ rụi rò là hái đọc bê phụ bà đoàn chà bóng ôn ai đã lê khả nê bì bò chứ rồi bóng ôn thuộc bò xo bò xoay bì đầm lông ấy cả xa đà bà tập bóng bóng ôn đã tật sko tạm bóng ôn chưa chết bà em khăn bà em tích hay dương thèm tật cọ ấy tiệt máu mì cả đà như thế này thật chẳng ngành bóng chìm xét tật sko nó cứ chẳng ngành bóng ôn thuộc tạm nhau mà chỉ mùi từ sọ sâu cả căn từ chân đà chả nhưng đã từ cọ má đã từ sọ tam dương chơi chật má hay ở thân yêu thà chân anh từ sọ chân anh cứ lột dương chân anh chả ai hô bồng bát bị cái đau được chân này có bàn đà hay dương đã bò bị lập bờ bò bị ấy nhất xa nó bồng ổn chả chân ở con chân đôi chỉ cao bằng hai nít cứ chọc tẹt bầm này mình không thấy bóng ôn nằm quanh chân đầu video mới này hay bóng ôn nào để mơ cho nó mà được xe hạ tâm anh chú subscribe xong chú subscribe xong chú xin nhà rồi còn đăng là bây bàn tựa nó video cao tiết bóng ôn mơ tăng Facebook chú follow page mà được xe bàn mình đã mùi phong ở con chân chùm rịp lìa.